នេះនុបាសីមានផ្នែកណាផ្នែកឡើងដល់លើខ្មៅសាច់ចង្ការធម្មតានេះនុបនេះណាប៉ុន្តែបើរាប់ផ្នែកវាមកវាមាន7ណាធម្មតាប៉ុន្តែខ្ញុំអង្គុយឆ្ងល់នេះបានតែហេតុអីអញ្ចឹងហើយខ្ញុំចង់ដឹងអូកាត់កង់កង់ទៀតណាកាត់តាមកញ្ចក់ដៃនេះមេដៃខ្ញុំនោះមួយហើយកាត់នេះមួយទៀតអូវាវែងពេកប៉ុន្តែខ្ញុំឆ្ងល់ទៅនេះខ្ញុំឆ្ងល់នៃបាតហ្នឹងហេតុអីក៏សាច់វាខ្មៅសងខាងនេះបានន័យថាវាមិនបានន័យថាឫស្សីហ្នឹងគេហៅថាក្លឹមឫស្សីមែនហើយចុះកដាលនេះដែលម្ដុំសរស្គូហើយតែអត់ទៅអញ្ចឹងហើយខ្ញុំធ្លាប់ត្រាំប្រេងដូងប្រេងចន្ទណាវាចឹងខ្ញុំធ្លាប់ដាក់ត្រាំប្រេងអានេះគេហៅនិមពូនមែនអានេះគ្រាន់ជាទស្សនៈអាឡេអាលើរបស់ខ្ញុំតពីតពីទេខ្ញុំគ្រាន់តែគិតលេងទេអញ្ចឹងបើសិនជាវាមានអតិពលអីខ្ញុំគ្រាន់តែអត់ដឹងដែរខ្ញុំដឹងថាខ្ញុំចូលចិត្តខ្ញុំគោរពបូជាហើយអ្វីដែលខ្ញុំចម្រើនទៅគឺអញ្ចឹងលើកមុនខ្ញុំថតអត់ច្បាស់ហើយជួយបងប្អូនអត់ចាប់អារម្មណ៍ឥឡូវខ្ញុំជឿថាពេលនេះហើយជួយបងប្អូនអាចចាប់អារម្មណ៍ហើយថាលក្ខណៈនៃឫស្សីនិងឥទ្ធិពលរបស់ឫស្សីខ្ញុំដឹងថាមានទេវតាតាមថែរក្សាទេណាបងប្អូនណាក្រៅពីនឹងខ្ញុំអត់ដឹងទេខ្ញុំអត់អាចនិយាយឲ្យហួសពីអ្វីដែលខ្ញុំជឿជាក់អ្វីដែលខ្ញុំដឹងដល់ប៉ុណ្ណឹងទេអេស្រាប់សុកសុកជឿតែត្រូវមកខាងវិរុទ្ធមករកខ្ញុំនោះវាខោបាត់ទៅហើយបើខ្ញុំនឹងអង្គុយនៅសៀមរាបស្រាប់ថាខ្ញុំកំពុងអង្គុយនៅជាមួយនឹងអីអ្នកណាម្នាក់នៅទីក្រុងភ្នំពេញឬក៏អ្នកណាម្នាក់នៅនោះខ្ញុំអត់ដឹងទេព្រោះរឿងផ្លូវក្នុងខ្ញុំអត់ចេះទេបច្ចៈហើយបច្ចៈទៀតណារឿងផ្លូវក្នុងលោកតាអណ្ដើកបច្ចៈទេតែបើគោរពប្រណិប័តនឹងបូជាព្រះលោកតាអណ្ដើកចេះតែប៉ុណ្ណឹងដឹងតែគោរពរក្សាអ្វីដែលជាសច្ចៈទៀងត្រង់នោះឯងណាណែអរគុណច្រើនដែលបានតាមដាននៅទស្សនាវីដេអូរបស់លោកតាអណ្ដើកប្រាក់ complex ចូល live page លោកតាអណ្ដើកប្រាក់ផងបើគិតថាសំ